សូមគោរពជំរាបសួរព្រមដែរនិយមតាមណានាស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រោមចំណងជើងថាមានរឿងធំហើយដឹងតែមិនរួចខ្លួនទេអ្នកនាងចនច័ន្ទលក្ខណានឹងទៅក្រសួងនៅក្នុងគោលបំណងដើម្បីប្តឹងបាទប្រិយមិត្តរបស់យើងលោកប្រកាសជាបានជ្រាបហើយពាក់ព័ន្ធជាមួយនឹងអ្នកនាងចនច័ន្ទលក្ខណាដែលជាបាទប្រធានសមាគមសិល្បករខ្មែរនៅពេលនេះកំពុងតែមានចំនួនជាមួយនឹងเพจ Facebook មួយដែលមានឈ្មោះថាមីមីនៅក្នុងនោះដែរเพจនេះគឺយើងតែងតែឃើញរឿយរឿយបាទតែងតែចេញមកជេរបាទពាក់ព័ន្ធជាមួយនឹងតារាល្បីផ្សេងផ្សេងទៀតផងបាទកាលពីឆ្នាំទៅបាទដើមឆ្នាំកន្លងទៅកញ្ញាខេមរៈសេរីពៅបាទត្រូវបានពេកនេះចេញមកជ័យនឹងដាក់ទំនាយផងដែរប៉ុន្តែបាទនៅថ្ងៃនេះពេកនេះត្រូវបានកំពុងតែមានចំនួនជាមួយនឹងអ្នកនាងចនច័ន្ទលក្ខណាហើយម្ចាស់ពេកដែលមានឈ្មោះថាមីមីបាទដែលជាស្រីស្អាតមួយរូបនោះយើងឃើញថាកំពុងតែជេរគ្នាយ៉ាងបែកផ្សែងតែម្ដងបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង LikeSubscribe ឬហៅ complete ចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតអំពី Channel ខ្ញុំបាទមានរឿងធំហើយដឹងតែមិនរួចខ្លួនទេអ្នកនាងចនច័ន្ទលក្ខណានឹងទៅក្រសួងក្នុងគោលបំណងដើម្បីប្តឹងកាលពីពេលថ្មីៗនេះនៅថ្ងៃទី17ខែកក្កដាឆ្នាំ2019កញ្ញានៃឈ្មោះបាទ Facebook ឈ្មោះមីមីបានបង្ហោះនូវសារជេរចនច័ន្ទលក្ខណាយ៉ាងសាហាវដោយប្រើប្រាស់ពាក្យសម្ដីអសុរោះជាច្រើនព្រមទាំងពាក្យពេចន៍មិនល្អមួយចំនួនដូចជាបាទមីបាទសណ្ដានឆ្កែអើយបាទស្អីស្អីបាទម៉ែថ្ងៃនេះបាទមិនទៅបាទប្រុសអ្វីអ្វីចឹងទៅបាទបុកស្អីចឹងទៅបាទប៉ុន្តែប្រមាណដងបាទទើបម៉ែថ្ងៃឈប់បាទមីនេះស្អីស្អីចឹងទៀតទៅបាទប្រិយមិត្តគិតពិតជាពិបាកមែនទែនបាទការជឿនេះពាក់ព័ន្ធជាមួយនឹងបាទគេខ្មាស់របស់មនុស្សបាទសូមអភ័យទោសហើយទំនេរណាស់ឬមែនទេបានជាយកប្តីគេមិនឈប់សោះអញ្ចឹងបាទមើលទៅបាទបាទហើយកន្លែងនេះបាទពាក់ព័ន្ធជាមួយនឹងគេខ្មាស់របស់មនុស្សបាទយើងមិនអាចបាទប្រាប់បានទេបាទប្រិយមិត្តបាទនៅមិនសុខហើយបានជាចូលចិត្តបាទឲ្យប្រុសបុកបាទចុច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 បាទលេងអញ្ចឹងបាទសូមបងប្អូនចំណាំមកបាទមីថោកនេះបាទឲ្យច្បាស់មីតារានេះហើយដែលចូលចិត្តបាទដើរយកប្តីគេបាទដោយការពីដំបូងឡើយបាទមានគណនី Facebook មួយបានធ្វើការជេរទៅលើតារាជាច្រើនទូរហូតមានការផ្ទុះរឿងរ៉ាវដល់ម្ចាស់គណនី Facebook ដើមចេញមកបាទធ្វើការបកស្រាយតាមរយៈបាទកញ្ចក់ទូរទស្សន៍ថាខ្លួនមិនបានជេរនោះឡើយដោយមានជនអនាមិកបាទបន្លំគណនី Facebook របស់នាងបាទយកមកជេរនោះដោយពេលនេះបាទអ្នកនាងបានដាក់ពាក្យបណ្ដឹងបាទទៅកាន់ក្រសួងហើយនៅក្នុងថ្ងៃនេះផងដែរពួកគេនឹងតាមចាប់បាទជនអនាមិកនោះយកមកដាក់ទោសទៅតាមផ្លូវច្បាប់ដែលបានជាប្រមាថនិងបង្ខូចគេឈ្មោះគេជាច្រើនដូចជាបាទម្ចាស់ Facebook បាទនឹងអ្នកនាងចនច័ន្ទលក្ខណាហើយអ្នកនាងបាទបាននិយាយថាលើកនេះបាទចាំតែរួចខ្លួនទៅទៀតទៅនាងតូចបាទចាំមើលបាទអ្នកណាជាសត្វ
បាទពង្រូលទៀតបាទចង់ដឹងណាស់ថារឿងរ៉ាវយ៉ាងណាសូមទៅតាមដានទាំងអស់គ្នាថាតើបាទអ្នកនាងចតច័ន្ទលក្ខណានឹងបាទ Facebook Page ឈ្មោះមីតើដោះស្រាយគ្នាយ៉ាងណាបាទដោយអ្នកនាងចតច័ន្ទលក្ខណាបានធ្វើការដាក់ពាក្យប្តឹងហើយនៅក្នុងនោះបាទមានការឆាតឆ្លើយឆ្លងគ្នាបាទយើងខ្ញុំនឹងធ្វើការអានបាទការឆាតឆ្លើយឆ្លងគ្នាខ្លះៗជួយប្រិយមិត្តលោកអ្នកស្ដាប់ហើយនៅក្នុងនោះបាទអ្នកនាងចនច័ន្ទលក្ខណាបាទបាននិយាយថាបាទប្រិយមិត្តបាទសូមចាំមួយផ្លែតបាទនេះដោយបាននិយាយថាបាទអ្នកហិច្ចខនហិច្ចបប៉ូលីសឆែកដឹង 100% តាមរយៈបាទការដឹងនៅទីកន្លែងលុកអ៊ីនបងកុំទុកឲ្យយូរសោះបាទនេះគឺជាអ្នកឆាតបាទខមមិនតហើយដល់ពេលអ្នកនាងចនច័ន្ទលក្ខណានាងបានបញ្ជាក់ថាស្អែកអូនបាទស្អែកគាត់នឹងទៅក្រសួងហាប់ក្រសួងដើម្បីឲ្យធ្វើការឆែកមើលបាទហើយមានបាទប្រិយមិត្តជាច្រើនបានជំរុញបាទបងដាក់ពាក្យប្តឹងទៅអ្នកប្រើប្រាស់ account ខ្លាំងខ្លាយយករូបគេមកប្រើនេះហើយអ្នកនាងចនច័ន្ទលក្ខណាបានបញ្ជាក់ទៀតថាស្អែកបងនឹងទៅក្រសួងហើយអូនបាទឯងបងទៅក្រសួងហើយបាទហើយមានអ្នកបាទបន្តទៀតដោយបញ្ជាក់ថាប្តឹងទៅបងយើងមានធ្វើអីខុសបាទមិនបានទៅរកគូតបាទគេផងមិនបានគេបាទមកបានសំដីបាទជេរយើងកប់កប់មាត់អញ្ចឹងបាទអ្នកនាងចនច័ន្ទលក្ខណានាងនៅតែបញ្ជាក់ថាស្អែកខ្ញុំនឹងទៅក្រសួងហើយខ្ញុំរកយុត្តិធម៌ឲ្យម្ចាស់រូបបាទបាទនៅក្នុងនោះដែរបាទភេកមីមីបានបាទបានតបវិញបន្តិចដោយយើងបានបញ្ជាក់ថាបាទអញចាំតែមើលតាមីថោកបាទក្នុងនោះផងដែរអ្នកនាងចនច័ន្ទលក្ខណាកំពុងតែក្តៅស្លឹកត្រចៀកផងបានប្រាប់វិញថាប្រាប់សាលាមកមួយបាទ fake x បាទកុំឲ្យធ្វើចរិតបាទថោកទាបលាក់មុខអញ្ចឹងទៅពេលទៀតបាទមានអ្នកខមមិនតបបាទជាច្រើនបាទក្មេងស្រីឆ្លើយមានរោគមិនដែរបាទមានមិនចេះគោរពចាស់ទុំបាទស្អែកចាំជួបគ្នានៅសាលាបាទខេតបាទបាទនៅក្នុងនោះមានបាទរូបភាពជាច្រើនក៏ដូចជាបាទរឿងរ៉ាវជាច្រើនពាក់ព័ន្ធជាមួយនឹងអ្នកនាងចនច័ន្ទលក្ខណាហើយនឹងបាទភេកមីមីនេះយើងមិនដឹងថាបាទភេករបស់នាងត្រូវបានគេហេកមែនឬយ៉ាងណាទេបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា